បាទសួស្តីអ្នកគ្នានឹងស្វាគមន៍មកកាន់វីដេអូខ្លីមួយដែលខ្ញុំចង់បង្ហាញពីរបស់លេងថ្មីខ្ញុំដែលខ្ញុំទៅទិញថ្ងៃហ្នឹងផ្ទាល់តែម្ដងទៅតែយកដឹកមកដល់ផ្ទះប៉ុន្តែត្រូវបាននេះតាំងពីយូរខ្ញុំចេញពីរៀនម៉ោង5ជាងទៅដល់កន្លែងហាងកុំព្យូទ័រហ្នឹងម៉ោង5កន្លះហើយមកជិះមកដល់ផ្ទះម៉ោង7ប៉ុន្តែឥឡូវហ្នឹងម៉ោង10ជិត11បាទទៅបានខ្ញុំទៅបានឡើងមកមើលមក set up 10 10:53នាទីហើយតំតែខ្ញុំរួចដៃឡើងមកលើបន្ទប់តំតែរៀបចំចង់ set up ប៉ុន្តែគ្រាន់តែចង់ថតវីដេអូមួយចង់ទុកជាអនុស្សាវរីយ៍មើលពេលខាងមុខទៀតហើយនេះគឺជារបស់លេងចាស់របស់ខ្ញុំពីមុនតែនៅល្អធម្មតានៅប្រើសេកូទៅសេធម្មតានិងមើល YouTube អីធម្មតាទាំងអស់នៅបានទាំងអស់តែគ្រាន់តែមានកន្លែងខ្លះខូចមានបញ្ហា keyboard និងកម្មវិធី Windows អីឡើង update ហើយដើរដំណើរការលើ Windows 10ហើយមានបញ្ហាឥឡូវនេះក៏ម៉ាក់ខ្ញុំនិងបងខ្ញុំគាត់ឲ្យកដោថ្មីមួយនៅលើ MSI Cyborg 15ដែលទៅទិញហ្នឹងហើយឥឡូវគ្រាន់ខ្ញុំចង់ថតវីដេអូមួយទុកមើលពេលទៅខាងមុខទៀតថាវាមិនទៅទៀតហើយខ្ញុំទិញនេះគឺថាមកតែដាច់ចិត្តទិញយ៉ាងយូរមែនតើដោយសារគ្រឿងកុំព្យូទ័រហ្នឹងវាឡើងថ្លៃទៅថ្លៃទៅមកតើនេះមើលគ្រាន់តែមុនខ្ញុំទិញម្សិលមិញហ្នឹងខ្ញុំ booking គាត់មួយថ្ងៃគ្រាន់តែស្អែកឡើងអាសេរីហ្នឹងឡើងថ្លៃ update ទៅឡើងជាងនឹងឡើងលើ100ជាងតិចទៀតហើយខ្ញុំ booking គាត់ទាន់ទៅក៏នៅតម្លៃខ្ញុំនេះម្សិលមិញទៅកុំអីហ្នឹងឡើងលើហ្នឹង100ជាងទៀតបាទហើយអានេះរបស់គេថែមទាំងអស់នេះមានប្រហែលមុខហ្នឹងហើយចាំនេះទៀតខ្ញុំថតអ្នកគ្នាមើលហើយឥឡូវហើយគ្រឿងថែមហ្នឹងគឺមានប្រហែលមុខច្រើនណាស់អ្នកគ្នាអាចមើលបានគឺមានទៅលើកាសមួយវីដេអូនេះយកល្ងិតតិចអ្នកគ្នាសារថតលើទូរស័ព្ទសេរីចាស់ iPhone 7ណាអាមួយទៀតសាកថ្មអញ្ចឹងខ្ជិលដកមកថតឲ្យមាន mousepad 2អានេះអាធំមួយហើយនឹងអាតូចមួយហើយចង់និយាយថា mousepad ខ្ញុំចង់ពេញផ្ទះហើយបាទឥឡូវឡើងធំធំលើប៉ុណ្ណានៃនេះអានេះថត2លើហើយផ្សេងផ្សេងទៀតហើយយើងមានគាត់ថែមឲ្យជាមួយនឹងដៃ game ហើយ cooler ដាក់ថតlaptop ក៏បីបន្ថយកម្ដៅដោយអាចាស់ខ្ញុំក៏មានមួយដែរអ្នកពកហូមតែអានេះឥឡូវពងដំណើរការខ្លាំងសេរីចាស់នេះ10ឆ្នាំជាងតាំងជំនាន់បងខ្ញុំគាត់រៀនទិញដំបងតែគាត់ថា performance នៅល្អទាំងអស់គ្រាន់តែមានបញ្ហាខ្លះវាដើរយឺតឬក៏បញ្ហា keyboard វារៀងពិបាកប្រើរៀងវារៀងស្ទក់ស្ទក់តិចតួចឥឡូវក៏បានរបស់លេងថ្មីមកហើយនេះគឺដបទឹកដែលគាត់ថែមឲ្យដែរហើយចាំតិចទៀតចាខ្ញុំបើករបស់ពិសេសឲ្យអ្នកគ្នាមើលហើយនេះគឺជា model ជប់អត់ស្អីច្បាស់អត់ focus នេះមើលអ្នកគ្នាមើលបាន Cyborg 15 A13 UC បាទអ្នកគ្នាមើលប៉ុណ្្នឹងបានសិនហើយចាំតិចទៀតខ្ញុំបើកឲ្យមើលពេញតែម្ដងបាទអ្នកគ្នាឥឡូវយើងធ្វើកាន់មកកាន់ដបទឹកអានេះយូរដបទឹកមុនគេហ្មងបើកមើលតែម្ដងទៅនេះពណ៌ខ្មៅអានេះយើងអាច touch screen លើនេះបានពេលដាក់កម្ដៅទឹកវាស់កម្ដៅអង្សាវាបានហើយចាំតិចអ្នកគ្នាហើយបកមកគឺ mousepad 2ឲ្យធំមកទៅមើលអាហ្នឹងយើងបាច់មើលអាហ្នឹងយើងស្គាល់ហើយទៅលើកាសនេះគឺ PSH 400ខ្ញុំអត់សូវដឹងដោយសារអត់សូវស្គាល់សេរីកាសហើយភ្លើង RGB ទៀតភ្លើង RGB ខាងក្រោមមកទៀតនេះសិតរបស់គាត់ថែមខ្ញុំធ្វើឲ្យបាននេះអូហ្នឹងអ្នកតំណងតើអ្នកគ្រូអ្នកគ្នាbrand Pensen ហើយយើងបន្តមើលមកបន្តទៀតទៅលើដៃហ្គេមដែលគាត់ថែមមកដែរប្រើជាមួយនឹង USB 3.0អាហ្នឹងចាំបើកពេលក្រោយ។ បាច់តន់នេះទេយើងទៅមើលរបស់សំខាន់យើងវិញបាទឥឡូវអ្នកគ្នាចាំតិចអូចាំផ្លេចអ្នកគ្នាផ្លេចបង្ហាញពី cooler មួយទៀតcooler នេះខ្ញុំបើកឲ្យមើលដែរហ្នឹងសុទ្ធតែរបស់នេះតែគាត់ថាមកយើងអាចបើកមើលសិនបាទនេះគឺពណ៌ខ្មៅដូចគ្នាហើយមួយនឹងខ្សែ USB ឲ្យសម្រាប់ connect ដល់ចូល port laptop យើងចាំទីណានេះខ្ញុំយកអារបស់ពិសេសយើងមកនេះណាគ្នារបស់ពិសេសយើងបានមកដល់ហើយបាទចាំតិចយ៉ាងនេះខ្ញុំ unboxing ឲ្យអ្នកគ្នាមើលអឺបាទឆ្ងាញ់ណាស់ហើយគាត់មាន free កតាបឲ្យដែរណាមកកតាមកMSI នេះគ្នាគាត់ជាស្គាល់ធ្លាប់មើលវីដេអូគេ review របស់ហ្នឹងបាទថាតំណងមែនតើហើយជុំនៅវីដេអូទៀតណាចាំទៅមកនេះនេះរបស់ពិសេសអើយបានមកដល់ហើយឈ្ងុយណាស់គ្នាអ្នកគ្នាអាចមើលប្រអប់បានCyborg 15ចាំតិច Intel បើគ្នាចង់មើល spec អ្នកគ្នាអាច research មើលបានឬក៏ខ្ញុំចាំដាក់វីដេអូខ្ញុំកាត់ក្នុងវីដេអូនេះអ្នកគ្នាមើលក៏បានដែរអឺនិយាយថាវីដេអូតម្លៃកុំព្យូទ័រឥឡូវវារៀងឡើងថ្លៃខ្លាំងតិចអ្នកគ្នាអញ្ចឹងពិបាករកហើយឥឡូវក៏សម្រេចចិត្តទិញមកទៅភាសាការសាលានៅឥឡូវវាច្រើនទៅច្រើនទៅអ្នកគ្នាបើអត់ដូរទេអានោះជន់កឥឡូវខ្ញុំ record វីដេអូថ្ងៃមុនរបៀប boot flash Windows គេធ្វើដល់10នាទីជាងខ្ញុំ record ក្នុងនេះអាកុំព្យូទ័រចាស់ខ្ញុំនេះចិត្តកន្លះម៉ោងហើយខ្ញុំបិទបើក record ផងបើសិនជា record ជាប់ទៀតវាចូលចិត្ត50នាទីដែរណាមកទៅឲ្យបានមកវីដេអូហើយបន្តមកចាំតិចណាបើសិនអឺហឺអានថាម៉េចណាគេអានអត់ដាច់ហើយនេះគឺចំណាំច្បាស់គេគឺ logo MSI បាទតំណងមែនតើអ្នកគេចាំតិចខ្ញុំឲ្យមើលរបស់ខាងនៅក្នុងប្រអប់ហើយនេះបន្ទាប់ពីខ្ញុំដក laptop ទៅខាងនោះមិញណា laptop មិញហ្នឹងនៅឡើយនេះខ្ញុំដកឲ្យគ្នាអាចមើលបានទៀតនេះគឺទទេមកខាងក្រោមយើងមានជាមួយនឹងក្រដាសណែនាំពី MSI យើងមិនខ្វល់ទេគឺយើងមានឲ្យជាមួយនឹង mouse MSI mouse M88 មានន័យថាគ្នាស្រាលល្អដែរហើយជាមួយនឹងខ្សែសាករបស់វាបាទខ្ញុំនៅប៉ុណ្ណឹងហើយចាំខ្ញុំបើកវីដេអូណាគ្នាមើលពេលខ្ញុំតម្លើង set up ដល់គ្នាបាទចាំតិច OK អ្នកគ្នាបន្ទាប់ពីធ្វើការនេះលើតុហើយធ្វើការ set up តម្លើងឡើងវិញអស់គ្នាចាំតិចនេះអ្នកគ្នាបើកមកគឺថ្មីឆ្លាស់ត្រើងតែម្ដងមានជាមួយគឺនេះពណ៌ខ្មៅហើយការចុចបើកមកវ៉ាវភ្លើងពណ៌បៃតងអេពណ៌អីពណ៌ខៀវណាស់គ្នាទៅការចាំផ្លែនេះគឺជា logo MSI ទូរស័ព្ទនេះលងឹតខាងនេះមើលអត់សូវឃើញហើយ user welcome បាទគឺថាមកដល់ហើយផ្ទាំង Windows MSI យើងបាទនិយាយថាតំណមែនតើនេះអាគ្នាហើយអ្នកគ្នាអាចមើល spec បានបាន Core i7 Core i7 ជំនាន់ទី13 ជាមួយនឹង memory 16 G hard disk នេះ5 12 G ហើយជាមួយនឹង GPU នេះបានជាមួយ Nvidia GeForce RTX 3050អ្នកគ្នាដោយសារខ្ញុំចង់យកអា40 4050ដែរប៉ុន្តែស្ថានភាពយើងនៅលំបាកបាទអញ្ចឹងក៏មកចិត្តថាយកត្រឹម35ទៅបើអត់ទាន់យកដល់ត្រឹមហ្នឹងទេតម្លៃអានេះត្រូវលើហ្នឹងទៀតដោយសារធ្វើស្ទើរថវិកាណាគ្នាដើម្បីយកដល់អា40 60ហើយអេ40 50តែមិនអីណាគ្នាពេលតិចទៀតទៅយើងចេះសំមកនេះខ្លួនឯងហើយ spec មានប៉ុណ្្នឹងទេមានប៉ុណ្្នឹងទេវីដេអូចង់ review អ្នកគ្នាអាចមើលនេះបានហើយមួយនេះចែកត្រាយហើយអស់ហើយមានទេគឺការ gaming setup ថ្មីរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេហើយជាមួយនឹងអារបស់នេះរបស់ខ្ញុំក៏ខ្ញុំមិនចោលដែរបាទនេះគឺនៅប្រើបានធម្មតានៅប្រើកម្មវិធីប្រហែលជាខ្ញុំនៅប្រើធ្វើការងារសាលាតិចតួចអានៅ run កម្មវិធីរបស់សាលាផែតាន់ប្រើថ្មីចូលព្រោះខ្ញុំខ្ជិលផ្ទេពីអានេះចូលទៅកាន់អានោះទៀតចឹងវា set up Windows អាការងារសាលាហ្នឹងពីរដងខ្ញុំខ្ជិលធ្វើតាមនេះសិនអានេះនៅលូនតែគ្រាន់ថាវាមានបញ្ហាថ្មហើយចឹងក៏នេះទៅម៉ាក់គាត់ឲ្យកដោថ្មីទៅបាទអ្នកគ្នាបាទហ្នឹងហើយអ្នកគ្នាវីដេអូ set up របស់លេងថ្មីខ្ញុំមានតែប៉ុណ្្នឹងទេឲ្យកដាយប់តែម្ដងបាទមិញគឺម៉ោង10ជាងឥឡូវគឺម៉ោង11 11តែម្ដងសូមឲ្យជួបតែរឿងសំណាងល្អល្អបាទ1 1 1 1 4ដងហ្នឹងហើយអ្នកគ្នាហ្នឹងមិនដឹងមានតែប៉ុណ្្នឹងទេbye bye អ្នកគ្នានេះគឺជាវីដេអូដ៏ពិសេសមួយសម្រាប់ខ្ញុំនៅឆ្នាំថ្មីហ្នឹង2026តែទទួលបានរបស់ថ្មីចូលមកបាទអញ្ចឹងវីដេអូគឺមានតែប៉ុណ្ណាអ្នកគ្នាកាមេរ៉ានេះយើងនៅទីអ្នកគ្នាអាចបាក់មើលទីអីbye bye អ្នកគ្នា។